ទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូននៅរូបមន្តស្បែកសស្អាតល្អគ្មានពីរហើយរឹតតែពិសេសនោះគឺធ្វើឲ្យស្បែកសភ្លឺថ្លាក្នុងរយៈពេលខ្លីតែប៉ុណ្ណោះសូមទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះបន្ថែមពីការធ្វើឲ្យស្បែកសរូបមន្តនេះប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាទី1លេលាបខ្លួនដែលជួយឲ្យស្បែកសចំនួន2ស្លាបព្រាបាយបងប្អូនអាចប្រើលេលាបខ្លួនប្រភេទផ្សេងទៀតក៏បានដែរចំណែកឯគ្រឿងផ្សំទី2គឺកាហ្វេខ្មៅចំនួន1ស្លាបព្រាបាយហើយគ្រឿងផ្សំបន្ទាប់គឺតែចំនួន2ស្លាបព្រាបាយហើយគ្រឿងផ្សំទី4នោះគឺទឹកខ្មេះចំនួន2ទៅ3ស្លាបព្រាបាយបងប្អូនអាចប្រើទឹកខ្មេះគ្រប់ប្រភេទដែលបងប្អូនមានសូមកូនច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អដែលការបន្តប្រើរូបមន្តនេះជាប្រចាំស្បែករបស់បងប្អូននឹងកាន់តែសមមាត់រលោងទន់ភ្លឺថ្លាជាងមុនក្នុងរយៈពេលខ្លីបំបត្តិស្នាមខ្មៅចេញពីស្បែករបស់បងប្អូនហើយស្បែករបស់បងប្អូននៅមើលទៅក្មេងជាងវ័យដែលប្រើក្នុងរយៈពេលត្រឹមតែ1សប្តាហ៍ប៉ុណ្ណោះរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមលាបនិងម៉ាស្សាថ្នមៗនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតហើយទុកចោលនៅលើស្បែករយៈពេល15ទៅ20នាទីបន្ទាប់មកម៉ាស្សាថ្នមៗរួចហើយលាងជម្រះចេញកុំភ្លេចលាបឡេផ្ដោតសំណាមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន3ថ្ងៃជាប់គ្នាសម្រាប់លទ្ធផលឆាប់សម្រាប់បងប្អូនដែលចង់បានស្បែកសលឿនត្រូវប្រកាសថាបងប្អូនប្រើលេលាបស្បែកណាដែលមានគុណភាពល្អហើយលាបជាប្រចាំហើយប្រើស្ក្រាប់ធម្មជាតិខាត់ស្បែកយ៉ាងហោចណាស់2ទៅ3ដងក្នុងមួយសប្តាហ៍ខ្ញុំសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះអរគុណច្រើនសម្រាប់ការទស្សនាជួបជាមួយនឹងនាងខ្ញុំមុំនៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ